បែកគ្នាអស់រយៈពេល2ឆ្នាំស្រីស្រស់សេងសុខឃីមនៅតែមិនអស់ចិត្តពីនាយជើមបង្ហាញតម្រុយនឹកនីដល់គេជាញឹកញាប់បើគិតមកដល់ពេលនេះរយៈពេលប្រមាណជា2ឆ្នាំមកហើយដែលតារាចម្រៀងនាយជើមនិងអតីតគូស្នេហ៍គឺអ្នកនាងសេងសុខឃីមបានប្រកាសចែកផ្លូវគ្នាកាលនោះគេនៅចាំថាអំឡុងឆ្នាំ2022កន្លងទៅអ្នកនាងសេងសុខឃីមគឺជាអ្នកប្រកាសពីការបែកបាក់នេះក្រោយពីប្រកាសបែកបាក់ភ្លាមៗអ្នកនាងសេងសុខឃឹមក៏បានបញ្ជាក់មូលហេតុខ្លះៗដែលធ្វើឲ្យចំណងស្នេហាដើរដល់ផ្លូវបំបែកឲ្យបានដឹងដែរថាអ្នកទាំងពីរពុំបានឆ្លោះគ្នានោះទេប៉ុន្តែនៅក្នុងសារដែលបានបង្ហោះនោះគេបានចាប់អារម្មណ៍ឃើញថាអ្នកនាងសេងសុខឃឹមបានរៀបរាប់ថានាយជើមសុកសុកចង់បែករួចលើកហេតុផលចាស់ចាស់មកនិយាយដល់ដែរដូច្នេះហើយគាត់ក៏មិនស្ដាប់មានតែបណ្ដោយឲ្យទៅយ៉ាងណាមិញក្រោយចែកផ្លូវគ្នាអស់រយៈពេលជិត2ឆ្នាំថ្មីនេះអ្នកនាងសេងសុខឃីមបានបញ្ជាក់ពីមូលហេតុនៃការបែកបាក់នេះជាថ្មីគឺអ្នកនាងនិងនាយជើមមិនមែនបែកបាក់គ្នាដោយសារតែនរណាម្នាក់មានអ្នកថ្មីនោះទេពោលគឺបែកបាក់គ្នាដោយសន្តិវិធីហើយការបែកបាក់គ្នានោះគឺដោយសារតែគ្រួសារទាំងសងខាងបន្ទាប់ពីបានបញ្ជាក់ពីមូលហេតុនៃការបែកបាក់គ្នាកាលពីជិត2ឆ្នាំមុនហើយនោះមួយរយៈពេលចុងក្រោយនេះអ្នកលេងបណ្ដាញសង្គម Facebook និងTikTok ហាក់មានការចាប់អារម្មណ៍យ៉ាងខ្លាំងហើយអ្នកនាងសេងសុខឃីមតែងតែបង្ហោះវីដេអូជាមួយនាយជើមដែលជាអតីតមិត្តប្រុសជាហូហែបន្ថែមលើសពីនេះវីដេអូមួយដែលអ្នកនាងសេងសុខឃីមបានបង្ហោះកាលពីយប់ថ្ងៃទី3ខែមិថុនាឆ្នាំ2024នៅលើបណ្ដាញសង្គម Facebook បានភ្ជាប់ជាមួយនឹងសារមួយឃ្លាថាអ្នកអាចរកអ្នកថ្មីបានតែអ្នកគ្មានថ្ងៃជួបមនុស្សដូចខ្ញុំទៀតទេយ៉ាងណាបើនិយាយអំពីតារាចម្រៀងលោកសុកមេសាហៅនាយជើមដែលបានលុបគម្រោងរៀបការប្រពន្ធនៅក្នុងឆ្នាំ2024ដែលលោកមានអាយុ29ឆ្នាំនេះដោយសារតែលោកថារោគសង្សារថ្មីអត់ទាន់បានបន្ទាប់ពីលោកបានចែកផ្លូវគ្នាជាមួយនឹងអ្នកមេម៉ាយរូបស្រស់សេងសុខឃីមអស់រយៈពេល7ឆ្នាំមកនេះបន្ទាប់ពីនាយជើមដែលគេតែងតែចាត់ទុកថាជាអ្នកពូកែថ្មីមាត់ញ៉ែបានញ៉ែបាននោះពេលនេះបែរជាពិបាករកម្ចាស់ស្នេហាថ្មីមកស្អំរបួសបេះដូងទៅវិញប្រភពខ្លះថានាយជើមធ្លាប់មានសង្សារសុទ្ធតែជាស្រីស្អាតស្អាតសាច់សខ្ចីញញមាត់ខៃទាំងអស់ហេតុនេះការសម្លឹងរកស្រីស្នេហ៍ទី5មកធ្វើជាបណ្ដោចិត្តធ្វើឲ្យនាយពិបាកព្រោះមើលអត់ចូលភ្នែកប៉ុន្តែអ្នកខ្លះសង្ស័យថានាយជើមនៅតែអាល័យអ្នកមេម៉ាយកូនមួយសាច់សខ្ចីសេងសុខឃីមច្រើនជាងអតីតសង្សារ3រូបផ្សេងទៀតព្រោះស្រីស្រស់សេងសុខឃីមមានរូបសម្រស់ស្រស់ផូផង់ពិបាកយកនារីផ្សេងទៀតមកប្រៀបហើយក្រោយបែកនាយជើមនាងនៅតែបង្ហោះនៅរូបភាពផ្អែមល្ហែមស្នេហ៍ជាមួយនឹងតារាចម្រៀង Sunday រូបនេះជាញឹកញាប់នៅលើបណ្ដាញសង្គម TikTok ដែលបញ្ជាក់ថានាងហាក់នៅតែអាល័យអនុស្សាវរីយ៍ចាស់ចាស់ជាមួយនឹងនាយជើមឬបើអាចចង់វិលត្រឡប់ទៅស្អិតរមួតគ្នាដូចមុនវិញតែក្រោយមានការរិះគន់ពីអ្នកនាងអ៊ីតដែលជាម្ដាយមីងរបស់នាយជើមថាស្រីស្រស់សេងសុខឃីមមិនគួរបញ្ចេញរូបចាស់ចាស់ជាមួយនឹងក្មួយរបស់ខ្លួននាំឲ្យមហាជនមានការយល់ច្រឡំនោះពេលនេះសង្សារចាស់ទី4របស់នាយជើមថានាងត្រូវតែរៀនខំបំភ្លេចពីអតីតកាលឲ្យអស់និងផ្ដោតគឺតែទៅលើរឿងណាដែលមានខ្លឹមសារប៉ុណ្ណោះអ្នកនាងសេងសុខឃីមបានចេញសារដាក់លក្ខខណ្ឌឲ្យខ្លួនឯងកាលពីថ្ងៃទី27ខែមិថុនាថាស្រឡាញ់គ្នាត្រូវបំភ្លេចរឿងអតីតកាលរបស់មនុស្សដែលយើងស្រឡាញ់ព្រោះគ្រប់គ្នាមិនមែនរស់នៅជាមួយមនុស្សអតីតកាលទេគឺបច្ចុប្បន្នទេតើដែលត្រូវខ្វល់ខ្វាយម្យ៉ាងទៀតកុំចងចាំរឿងណាដែលនាំឲ្យក្តីស្រឡាញ់របស់អ្នកទាំងពីរចុះខ្សោយឬបាត់បង់ក្តីស្រឡាញ់ពីគ្នារៀនបំភ្លេចរឿងឥតប្រយោជន៍ខំប្រឹងស្រវាអោបរឿងមានខ្លឹមសារតាមរយៈការតាំងចិត្តរបស់អតីតសង្សារទី4នាយជើមបែបនេះបញ្ជាក់ថានាងព្យាយាមមិនរំលឹករឿងជាមួយនាយជើមតទៅទៀតទេហើយក៏គ្មានផ្លូវវិលទៅជួបគ្នាជាថ្មីជាមួយនឹងសង្សារចាស់រូបនេះទៀតដែរព្រោះនាងចង់គិតតែទៅលើរឿងណាដែលមានប្រយោជន៍វិញម្ដងចំណែកឯនាយជើមធ្លាប់ប្រាប់ថាអតីតសង្សាររបស់នាយទាំងអស់សុទ្ធតែចូលចិត្តនាយបើទោះបីជាបែកគ្នាហើយក៏ដោយដែលចំណុចនេះបញ្ជាក់ថាមកពីនាយជាមនុស្សល្អបើជាប្រុសសាវ៉ាឬក៏ជាព្រានរីដូចគេចោទមែនម្លេះមិនមែនពេលនាយជួបជាមួយនឹងសង្សារចាស់ពួកនាងតែងតែមកប្រឡែងលេងជាមួយនឹងនាយនោះទេតែនាយជើមបានសារភាពថាពិតជាមានការសោកស្ដាយចំពោះការបាត់បង់អតីតស្រីស្នេហ៍ទាំងអស់នោះមែនហើយនាយថាលើលោកនេះ
គ្មានអ្នកណាចង់បែកបាក់ពីសង្សារទេរួមទាំងអ្នកកាសែតផងដែរ